ในออกนี้บาจิตดังปีปอร์มีนตูซับได้เรียงก็กลายกู้ซ้ำได้รบบอกกลุ่มคน nothing ให้เก็บประกาศซับแบรนด์บอกเกได้มีชั่วโมงตา CMF phone ชนะมนคือเกดับบังหางตูซับได้ตำบงรบบอกเกได้มีลำลายเติมตายมารอยการสับปมบนลาแต่ปนให้จิตูซับได้โมเดลมีนสเปกโลกู้ซ้ำเหมือนเดิมให้นี่คือจิกาดับพลาดลำลายตูซับบอกล้วนดอกก็กลายเหมือนเดิมวิทเวอร์มีการพยับครั้งได้ในขนมปีพบตูซับได้วิมินยูนิฟิเชอร์ชนะโดยจิกาดอกโดขนมขังกลายโดปวดจังชนะนี้กลุ่มคน nothing ให้หนึ่งซับแบรนด์บอกเกCMF នឹងត្រៀមដាក់បង្ហាញទូរស័ព្ទដៃ CMF Phone 2 Pro របស់គេដែលជា Series Pro លើកដំបូងហើយនៅថ្ងៃទី28 មេសាខាងមុខនេះឯងអ្វីដែលគេផ្លាស់ប្ដូរនោះគឺគេពង្រីកខ្លួនទូរស័ព្ទរបស់ខ្លួនធំជាងមុនបន្តិចជាមួយនឹងអេក្រង់ធំជាងមុនរហូតដល់ 6.77 លើកនេះហើយវាក៏ជាលើកទី1ដែរដែលគេ upgrade ថែម lens មួយទៀតនៅពីក្រោយខ្នងទូរស័ព្ទដៃ CMF Phone 2 Pro នេះដែលដាក់ lens telephoto មកផងដែរវាល្អមែនទែនបើសិនជាគេវាយផ្លាកតម្លៃទូរស័ព្ទដៃនេះត្រឹមត្រូវឬក៏រក្សាតម្លៃនៅត្រឹម$199ដដែលខ្ញុំគិតថាវាឈ្នះហើយនៅក្នុងឆ្នាំនេះមិនត្រឹមតែប៉ុណ្្នឹងទេគឺវាបន្ថែមមកនៅ chip មានដំណើរការលឿនជាងឆ្នាំមុនប្រហែលជា10ទៅ15%ទៀតគឺ chip Dimensity 7300 Pro ដែលឆ្នាំមុនគឺប្រើ chip Dimensity 7300ហើយយើងឃើញថាថ្មវាប្រហែលជារក្សាដដែលទេ 5000 mAh អ្វីដែលគេនឹង improve គឺកម្លាំងសាកចូលទៅវិញរហូតដល់ 50W លើកនេះដែលឆ្នាំមុនគឺបានត្រឹមតែ 33W តែប៉ុណ្ណោះហើយកុំភ្លេចចុច follow ដើម្បីទទួលបានវីដេអូបែបនេះហើយនឹងឧបករណ៍បច្ចេកវិទ្យាដទៃទៀតនៅពេលខាងមុខ